ព្រឹត្តិការណ៍ទីមត្រៃមិនខុសគ្នាទេនៅឯខាងខេត្តជាប់តៃសមត់គឺខេត្តប្រសេះអនុអៃនោះវិញបាទខេត្តនេះក៏បានពង្រឹងវិធានការការពារទប់ស្កាត់វីរុសខូវីដ19នឹងដើម្បីធ្វើយ៉ាងណាមានប្រសិទ្ធភាពខ្ពស់នឹងមិនឲ្យមានការកើតមានឡើងនៅក្នុងខេត្តនេះជាបន្តទៀតនោះទេហើយនៅក្នុងកិច្ចប្រជុំស្ដេចពិការបង្ការការពារនិងវិធានការទប់ស្កាត់ការនាំចូវវីរុសខូវីដ19នៅក្នុងសាគមជាមួយនឹងអាញាធមមានសមត្ថកិច្ចនិងដំណាងសមាគមទូកដឹកជំនួយប្រទេសចលយានខេត្តប្រសេះអនុដែលសកម្មភាពថ្ងៃម្សិល ពិបាលខេត្តក៏បានលើកឡើងផងដែរថាការវិលត្រឡប់នៃពលករខ្មែរមកពីប្រទេសថៃនិងវៀតណាមដែលកំពុងទៅបង្កក្តីបារម្ភដោយសារតែប្រទេសតੰពីរនោះកំពុងតែរងការរីករាលដាលរាតត្បាតនៃជំងឺ Covid-19 ដូច្នេះហើយកម្លាំងសមត្ថកិច្ចដែលមានដូចជាកងទ័ពជើងទឹកនគរបាលព្រំដែនទឹកនិងកម្លាំងពាក់ព័ន្ធមួយចំនួនទៀត គឺត្រូវតែចូលរួមសហគមន៍សហគមន៍គ្នាគ្រប់ក្រមផ្លូវទឹកឲ្យមានប្រសិទ្ធភាពដើម្បីបង្ការទប់ស្កាត់នៃការនាំចូលនៅវិរោគខូវីដ19មកក្នុងសហគមន៍អៃដอมបានវិជ្ជាថារដ្ឋាភិបាលខេត្តនោះបានអនុញ្ញាតឲ្យពាណិជ្ជបរិយ័តមកពីប្រទេសជិតខាងឆ្លងកាត់តាមច្រកសមុទ្រផែក៏បន្តតែតម្រូវឲ្យពួកគេនោះត្រូវតែធ្វើចត្តាឡីស័ករយៈពេល14ថ្ងៃសិនតាមគោលការណ៍ណែនាំរបស់กระทรวงសុខាភិបាលជំនុំនិងយកសំណាក់ចំនួន2ដង ដូច្នេះគ្រប់ភាកីក៏ទៅតែពង្រាយកម្លាំងតាមគោលដៅក្នុងការគ្រប់គ្រងតាមផ្លូវទឹកឲ្យបានល្អនិងរៀបចំមណ្ឌលចាត់ល័យស័កសម្រាប់ដាក់ប្រជាពលរដ្ឋដែលវល់មកកម្ពុជាវិញតាមច្រកកំពង់ផែនេសាទក្នុងខេត្តប្រសិទ្ធហនុ